សម្រាប់អ្នកដែលចង់ដាក់ពេញក្នុង game Free Fire អាចឆាតមក Facebook របស់ខ្ញុំបាន Free Lago នេះបានគឺខ្ញុំមានទទួលដាក់ពេញក្នុង game Free Fire អ្នកនរគ្នាគ្រាន់តែឆាតមកខ្ញុំចង់ដាក់ពេញឬមួយក៏អ្នកនរគ្នាអាចឆាតជាសលេងមកក៏បានដែរគឺខ្ញុំនឹងផ្ញើជាលក្ខខណ្ឌចេះទៅឲ្យអ្នកនេះសូមផ្ញើនៅលេខកូដទូរស័ព្ទគឺលេខ email អ្នកនរគ្នាហើយលេខកូដសម្ងាត់អាលេខ Facebook លេខកូដ Facebook អ្នកនរគ្នាហើយដាក់ចំនួនទឹកប្រាក់ដែលអ្នកនរគ្នាចង់ដាក់តើមកខ្ញុំនឹងនេះនរនេះដូចជាឧបហរនឹងគឺទី1លេខទូរស័ព្ទរបស់អ្នករបស់គ្នាសម្រាប់ដាក់ account លើខាងលើនៅ Facebook ហើយទី2លេខកូដ Facebook អ្នករបស់គ្នាហើយទី3គឺលុយទឹកប្រាក់ដែលអ្នករបស់គ្នាចង់បុកចូលក្នុង game នឹងគឺអ្នករបស់គ្នាគ្រាន់តែផ្ញើជាលក្ខណៈការទូរស័ព្ទ smart នឹងឲ្យ smart ហើយអ្នករបស់គ្នាចង់សរសេរមកក៏បានថតជាលក្ខណៈកាតក៏បានដែរហើយបន្តមកខ្ញុំនឹងធ្វើការសរសេរលេខទូរស័ព្ទលេខកាតទូរស័ព្ទរបស់អ្នកនរគ្នាណាដើម្បីបញ្ចូលទៅក្នុងកន្លែង call របស់យើងនឹងឲ្យកន្លែង call គឺដើម្បីបញ្ចូលទឹកប្រាក់ហើយបន្តមកខ្ញុំនឹងហើយបន្តមកខ្ញុំនឹងធ្វើការ log in ចូល account របស់អ្នកនរគ្នាតែនេះគ្រាន់តែជាឧទាហរណ៍ណាអ្នកនរគ្នាគឺមិនលេខកូដពិតប្រាកដអីទេតិចច្រឡំថាលេខកូដពិតប្រាកដអីមែនទេគឺអានេះគ្រាន់តែខ្ញុំធ្វើការឧទាហរណ៍ជូនអ្នកនរគ្នាហ្នឹងហើយគឺអ្នកនរគ្នាគាត់បានផ្ញើមកខ្ញុំនឹងធ្វើការ log in ដូចអញ្ចឹងហើយខ្ញុំតនេបានតែម៉ោង8យប់ចាប់ពីម៉ោង8យប់គឺចាប់ពីម៉ោង8យប់ទៅគឺខ្ញុំតនេរហូតហើយតែអ្នកនរសូមបញ្ជាក់ម្ដងទៀត Facebook របស់ខ្ញុំគឺ Filago នឹងឯងហើយលេខទូរស័ព្ទរបស់ខ្ញុំនេះលេខទូរស័ព្ទរបស់ខ្ញុំនៅលើអេក្រង់ហ្នឹងអ្នកនរគ្នាអាចcall មកខ្ញុំបានគឺ callពេលយប់ណាពេលយប់គឺខ្ញុំអាចលើតនេបានមកមកបានខ្ញុំអាចលើបានតែនេះលក្ខនេះគឺជាលក្ខខណ្ឌមកវា1ដុល្លារដល់4ដុល្លារគឺគិត1ដុល្លារពី5ដុល្លារដល់10ដុល្លារគឺគិត2ដុល្លារពី15ដុល្លារដល់20ដុល្លារគិត3ដុល្លារហ្នឹងហើយវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងខ្ញុំបាទ Filago ជម្រាបលាអ្នកនរគ្នាបាយបាយជួបគ្នានៅវីដេអូ